គម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនិងផ្លូវតភ្ជាប់សម្រេចបាន 41.81% ហើយនេះជាសមិទ្ធផលថ្មីមួយទៀតសម្រាប់ប្រជាពលរដ្ឋក៏ដូចជាបងប្អូនយើងទូទៅនៅក្នុងការធ្វើដំណើរដែលឆ្លងកាត់បាទមិនបាទពិបាកនៅក្នុងថ្ងៃខាងមុខនៅក្នុងការឆ្លងសាឡាងឆ្លងកាត់នោះទេបាទអញ្ចឹងទេដោយសារតែការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងដែលកន្លងទៅនេះមានសម្ដេចតេជោបាទអតីតជានាយករដ្ឋមន្ត្រីហើយនៅក្នុងពេលបច្ចុប្បន្ននេះក៏ដូចជាមានសម្ដេចបាទអធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបាទនៅក្នុងនោះផងដែរបាទគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនិងផ្លូវតភ្ជាប់ដែលមានប្រវែងសរុប 33.459 គីឡូម៉ែត្រសម្រេចបាន 41.81% ហើយនេះបើតាមកាយដឹងបាទជាពិសេសហ្នឹងគឺតាមពេកជាផ្លូវការរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនៅថ្ងៃទី30ខែមិថុនាឆ្នាំ2024គម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៅខេត្តក្រចេះនិងផ្លូវតភ្ជាប់ដែលមានហេដ្ឋារចនាសម្ព័ន្ធដូចជាទី1ស្ពានឆ្លងកាត់ទន្លេមេគង្គខេត្តក្រចេះមានប្រវែង 1,761 ម៉ែត្រស្ថិតនៅក្នុងស្រុកចិត្តបុរីនិងស្រុកព្រែកប្រសំនិងទី2ផ្លូវតភ្ជាប់និងផ្លូវខ្វែងទៅកាន់ក្រុងក្រចេះខេត្តក្រចេះមានប្រវែងសរុប 33.459 គីឡូម៉ែត្រសម្រេចបាន 41.81% ហើយខណៈដែលស្ពានឆ្លងកាត់ទន្លេមេគង្គក្រចេះសម្រេចបាន 55.83% ហើយគ្រោងបញ្ចប់នៅក្នុងការសាងសង់ឲ្យបាននៅខែកញ្ញាឆ្នាំ2026រួមមានផ្លូវស្ពានគឺជាសរសៃឈាមនៃសេដ្ឋកិច្ចជាតិនិងជាអាទិភាពគន្លឹះទី2ក្នុងចំណោមអាទិភាពគន្លឹះទាំង5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យានៃយុទ្ធសាស្ត្របញ្ញកោនដំណាក់កាលទី1ដោយក្នុងកិច្ចការអាទិភាពទី2នៃបញ្ញកោនទី2គឺការលើកកម្ពស់ការតភ្ជាប់និងការបង្កើនប្រសិទ្ធភាពនៃវិស័យដឹកជញ្ជូនដែលមានគោលដៅយុទ្ធសាស្ត្រផ្ដោតលើការបន្តកសាងនិងពង្រឹងមូលដ្ឋានគ្រឹះតាមរយៈការបង្កើនប្រសិទ្ធភាពហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងនិងការកសាងព្រមទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីៗនេះជាសមិទ្ធផលថ្មីសម្រាប់បងប្អូនជនរួមជាតិនៅទូទាំងប្រទេសកម្ពុជាហើយជាពិសេសជាសរសៃឈាមមួយសម្រាប់បម្រើឲ្យសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងឲ្យកាន់តែមានភាពរីកចម្រើនទៅកាន់ថ្ងៃអនាគតជាបន្តបន្ទាប់ទៀត។